ពិតជាមិនធម្មតាមែនដូចជានៅក្នុងរឿងហុងកុងអញ្ចឹងខណៈដែលក្រុមជនល្មើសមួយក្រុមប្រដាប់ដោយអាវុធបានចូលទៅបាញ់រំដោះអ្នកទោសនៅតុលាការខេត្តស្វាយរៀងទាំងព្រឹក ក្រុមជនល្មើសមួយក្រុមប្រដាប់ដោយអាវុធធ្វើសកម្មភាពបាញ់រំដោះអ្នកទោសចេញពីតុលាការនៅខេត្តស្វាយរៀងខណៈពេលនេះកម្លាំងសមត្ថកិច្ចកំពុងដេញតាមបង្ក្រាបក្រុមឧក្រិដ្ឋជនទាំងនោះមកវិញហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅព្រឹកថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2025ដោយក្រុមឧក្រិដ្ឋជនមួយក្រុមមានគ្នាប្រហែល5នាក់ជិះរថយន្តម៉ាកលុចស៊ី CT 200ពណ៌ខ្មៅពាក់ផ្លាកលេខភ្នំពេញ 2CA 0692ប្រដាប់ដោយកំភ្លើងចូលបាញ់រំដោះអ្នកទោសនៅតុលាការខេត្តស្វាយរៀងនេះទំនងជាជនជាតិចិនដែលជាបក្សពួករបស់អ្នកទោសស្របពេលដែលសមត្ថកិច្ចនាំអ្នកទោសរូបនេះចូលទៅតុលាការដើម្បីកាត់ទោសបើតាមការឲ្យដឹងអ្នកទោសដែលជនល្មើសធ្វើសកម្មភាពបាញ់រំដោះខាងលើនេះជាមេខ្លោងអនឡាញនៅពេលនេះកម្លាំងសមត្ថកិច្ចកំពុងតាមប្រមាញ់ក្រុមឧក្រិដ្ឋជននិងយកអ្នកទោសមកវិញពីខ្ញុំបាទនិនសុភ័ក្រ MAJ TV News។